យឧត្តមអភិសន្តិបណ្ឌិតដាក់បញ្ជាមើងម៉ាត់ក្នុងកិច្ចប្រជុំការងារប្រយុទ្ធប្រឆាំងគ្រឿងញៀននៅខេត្តបន្ទាយមានជ័យនិងអញ្ជើញពិនិត្យច្រកទ្វារព្រំដែនស្រុកថ្មពួកនិងអូរជ្រៅក្រោមអធិបតីភាពឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនកិច្ចប្រជុំស្ដាប់របាយការណ៍និងផ្ដល់អនុសាសន៍លើការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ក្នុងខេត្តបន្ទាយមានជ័យត្រូវបានរៀបចំឡើងក្នុងបរិវេណបញ្ជាការដ្ឋានវរនគរបាលការពារព្រំដែនគោកលេខ807ស្ថិតក្នុងឃុំគោករមៀតស្រុកថ្មពួកក្បែរព្រំដែនកម្ពុជាថៃនាព្រឹកថ្ងៃទី27ខែឧសភាឆ្នាំ2024កិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីប្រតិភូថ្នាក់ដឹកនាំជាន់ខ្ពស់ក្រសួងមហាផ្ទៃថ្នាក់ដឹកនាំរដ្ឋបាលខេត្តបន្ទាយមានជ័យតំណាងសាលាដំបងខេត្តនិងថ្នាក់ដឹកនាំកងកម្លាំងចម្រុះដែលប្រចាំការតាមបណ្ដាច្រកទ្វារនិងកម្លាំងការពារព្រំដែនកិច្ចប្រជុំនោះអាយដាំអ៊ំរាត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានធ្វើរបាយការណ៍អំពីវឌ្ឍនភាពការងារពាក់ព័ន្ធនឹងកិច្ចការពង្រឹងសន្តិសុខពិសេសការបង្ក្រាបបទល្មើសគ្រឿងញៀនខុសច្បាប់ទាំងគ្រប់មូលដ្ឋានក្រុងស្រុកនៃខេត្តនិងដោយឡែកក្រុងស្រុកទាំង5ដែលជាប់ព្រំដែនកម្ពុជាថៃដែលក្នុងនោះកាត់ចាប់ពីដើមឆ្នាំ2024មកកម្លាំងនគរបាលក្នុងខេត្តបន្ទាយមានជ័យបានបង្ក្រាបករណីគ្រឿងញៀនសរុបចំនួន175លើកនឹងមានទាំងករណីត្រង់ត្រីធំចំនួន3ខណៈកម្លាំងកងរាជអាវុធហត្ថខេត្តបង្ក្រាបបានចំនួន38លើកប្រតិបត្តិការនេះកម្លាំងចម្រុះបានឃាត់ខ្លួនជនសង្ស័យសរុបជាង200នាក់និងគ្រឿងញៀនចម្រុះមួយចំនួនទៀតក្រៅពីលទ្ធផលនៃការបង្ក្រាបបទល្មើសគ្រឿងញៀនអាយដាំអភិបាលខេត្តក៏បានគូបញ្ជាអំពីកិច្ចខិតខំប្រឹងប្រែងលើការងារផ្សព្វផ្សាយអប់រំវិធានការព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនក្នុងនោះមានជនក្នុងគ្រួសារដោយសារធាតុញៀននៅមជ្ឈមណ្ឌលជីវិតថ្មីភ្នំបាក់ចិត1000នាក់ស្រី50នាក់ចំណែកការធ្វើតេស្តរោគសារធាតុញៀនលើមន្ត្រីនិងកងកម្លាំងរដ្ឋបាលខេត្តអនុវត្តបានចំនួន4415នាក់ដោយទទួលបានលទ្ធផលអវិជ្ជមានទាំងអស់និងកំពុងបន្តការធ្វើតេស្តនេះបន្ថែមទៀតអាយុដាំអភិសន្តិបណ្ឌិតសសុខាក្នុងនាមអាយុដាំណេតសាវឿនឧបនាយករដ្ឋមន្ត្រីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះលទ្ធផលដែលរដ្ឋបាលខេត្តបន្ទាយមានជ័យនិងមន្ត្រីពាក់ព័ន្ធសម្រេចបានក្នុងការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ក្នុងគោលដៅបង្កើនប្រសិទ្ធភាពការងារនេះអាយុដាំអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានផ្ដល់អនុសាសន៍និងដាក់ប័ណ្ណបញ្ជាមើងម៉ាត់ទៅកាន់រដ្ឋបាលខេត្តនិងមន្ត្រីពាក់ព័ន្ធដោយផ្ដោតលើមុខព្រួញ2គឺការពង្រឹងការងារក្នុងសមត្ថកិច្ចផ្ទៃក្នុងខេត្តនិងកិច្ចសហប្រតិបត្តិការជាមួយអាជ្ញាធរថៃជាប់ព្រំដែនកម្ពុជាក្នុងក្របខ័ណ្ឌផ្ទៃក្នុងខេត្តអាយុដាំអភិសន្តិបណ្ឌិតបានណែនាំឲ្យបន្តយកចិត្តទុកដាក់ធានាឲ្យបានជាដាច់ខាតលើការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនក្នុងចំណោមមន្ត្រីនិងកងកម្លាំងស្របតាមទិសស្លោកដឹកនាំសម្អាតផ្ទះយើងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាប្រមុខក្រសួងមហាផ្ទៃបានសង្កត់ធ្ងន់ថាដោយបានអនុវត្តតាំងពីដើមនីតិកាលទី7មកមន្ត្រីក្រសួងមហាផ្ទៃទាំងរាជការស៊ីវិលនគរបាលជាតិនិងមន្ត្រីពន្ធនាគារគឺត្រូវតែបណ្ដឹងចេញពីក្របខ័ណ្ឌរដ្ឋដោយគ្មានការយោគយល់អ្វីទាំងអស់ប្រសិនបើរកឃើញមានសារធាតុញៀនឬពាក់ព័ន្ធបទល្មើសគ្រឿងញៀនជាមួយគ្នានេះអាយកដាមអភិសន្តិបណ្ឌិតបានដាក់ប័ណ្ណបញ្ជាឲ្យគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបន្ទាយមានជ័យរួមទាំងស្នងការដ្ឋាននគរបាលខេត្តចាត់វិធានការស្រាវជ្រាវនិងបង្ក្រាបឲ្យបានមឹងម៉ាត់បំផុតចំពោះទីតាំងជួលទាំងឡាយណាដែលមានលក្ខណៈអំណោយផលដល់ការប្រព្រឹត្តបទល្មើសលួចលាក់កាយឆ្នៃគ្រឿងញៀននិងរៀបចំបណ្ដាញស៊ើបអង្កេតឈានទៅបង្ក្រាបឲ្យអស់នៅខារ៉ាអូខេក្លឹបកំសាន្តព្រមទាំង Beer Garden ដែលនិន្នាការចុងក្រោយនេះកំពុងក្លាយជាគោលដៅនៃការបង្កប់លួចលាក់ជួញដូរនិងប្រើប្រាស់គ្រឿងញៀនអាយុដាំបានសង្កត់ធ្ងន់ថាមន្ត្រីឬជនទាំងឡាយណាដែលពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀននិងមានវាសនាមិនខុសពីផ្សែងដែលចេញពីក្រដាសខ្ចប់ភ្លើងនោះឡើយជាមួយគ្នានេះអាយុដាំបានប្រមាណចេញពីកិច្ចប្រជុំនេះទៅតែម្ដងប្រសិនបើមានពន្ធនាគារមណ្ឌលអប់រំកែប្រែណាមួយត្រូវបានរកឃើញទូដោយសម្ងាត់ឬជាចំហក្តីថាមានករណីចាយចាយនឹងប្រើប្រាស់គ្រឿងញៀនឬមានអ្នកជាប់ឃុំណាមួយអាចទៅពាក់ព័ន្ធដោយផ្ទាល់នឹងបទល្មើសនៅខាងក្រៅរួមទាំងបទល្មើសគ្រឿងញៀនដោយប្រធានពន្ធនាគារនិងមណ្ឌលអប់រំកែប្រែនោះនឹងទទួលខុសត្រូវមុនគេចំពោះបញ្ហាដែលបានកើតឡើងដោយឡែកសម្រាប់កិច្ចសហប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀនជាមួយអាជ្ញាធរថៃជាប់ព្រំដែនកម្ពុជាពិសេសការបង្ក្រាបការចរាចរណ៍ឆ្លងកាត់ទៅវិញទៅមកឯកឧត្តមអភិសន្តិបណ្ឌិតបានណែនាំឲ្យរដ្ឋបាលខេត្តក៏ដូចជាក្រុងស្រុកទាំង5រួមទាំងវរនគរបាលការពារព្រំដែនគោកត្រូវបង្កើនការផ្លាស់ប្តូរព័ត៌មានឲ្យបានលឿនរហ័សនិងជិតស្និទ្ធជាមួយភាគីថៃពិសេសលើការងារស្រាវជ្រាវស៊ើបអង្កេតនិងការផ្លាស់ប្តូរប័ណ្ណពិសោធន៍ពីព្រោះបញ្ហាគ្រឿងញៀនគឺសុទ្ធតែជាភារកិច្ចស្នូលដែលប្រទេសទាំងពីរមានកោដៅរួមដូចគ្នាអាយុដាំក៏បានផ្ដាំផ្ញើឲ្យបញ្ចូលរបៀបវារៈស្ដីពីការប្រយុទ្ធប្រឆាំងគ្រឿងញៀនទៅក្នុងកិច្ចសហប្រតិបត្តិការគ្រប់កម្រិតជាមួយអាជ្ញាធរថៃជាប់ព្រំដែនកម្ពុជាបន្ទាប់ពីបញ្ចប់កិច្ចប្រជុំអាយុដាំអភិសន្តិបណ្ឌិតបានដឹកនាំប្រតិភូបន្តដំណើរទៅសួរសុខទុក្ខកងកម្លាំងនៅពីនិតច្រកទ្វារព្រំដែនតំបន់បឹងត្រកួន
ស្ថិតនៅឃុំគោករមៀតស្រុកថ្មពួកនិងច្រកទ្វារព្រំដែនអូបីជាន់ស្ថិតនៅឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យច្រករបៀងទាំងពីរនេះបាននឹងកំពុងស្ថិតក្នុងបរិយាកាសសន្តិសុខយ៉ាងល្អប្រសើរនិងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការដឹកជញ្ជូនកសិផលនិងទំនិញផ្សេងៗរវាងឈ្មួញនិងប្រជាជនទាំងសងខាងក្នុងឱកាសនោះអាយុដាមអភិសន្តិបណ្ឌិតក៏បានមានប្រសាសន៍លើកទឹកចិត្តកងកម្លាំងដែលប្រចាំការតាមច្រកទ្វារបង្កើនការយកចិត្តទុកដាក់បង្ក្រាបករណីចរាចរណ៍ឆ្លងកាត់គ្រឿងញៀនផងដែរសូមបញ្ជាក់ថាក្នុងឆ្នាំ2023សមត្ថកិច្ចបានបង្ក្រាបករណីគ្រឿងញៀនបានប្រមាណ3តោនថយចុះជាង 80% ធៀបនឹងឆ្នាំ2022ដែលមានជាង14តោនដល់ឡែកចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី24ខែឧសភាឆ្នាំ2024កម្លាំងសមត្ថកិច្ចបានបង្ក្រាបបទល្មើសគ្រឿងញៀនចំនួន 3,620 ករណីឃាត់ខ្លួន 8,925 នាក់ចាប់តាំងពីដើមនីតិកាលទី7មកអាយុដាមអភិសន្តិបណ្ឌិតសសុខាបានកំណត់យកការងារអាទិភាពចំនួន6ក្នុងនោះដំបូងគេទី1គឺការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់និងចុងក្រោយគេទី6គឺការពង្រឹងសន្តិសុខតាមបណ្ដាព្រំដែនគោកនិងទឹក Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia